សូមជូ ជូ ន ន រឿង រឿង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  ចិត្តបាទរីករាយទស្សនាដូចតទៅបាទ តិចច្រឡំខែមអីទៅមែនទេណាអ្នកផឹកប្រចាំភូមិរួចផឹកសប្ងៃផឹកប៉ុណ្ណឹងហើយអត់មានទៀតណាគេគ្រាន់តែរកស៊ីលក់តែមាសដូរតែលុយសុកគេមាននោះមានឯងផឹកអត់ធ្វើអីអត់ក្រដែរវាហួសហេតុហ្មងបបាក់វេទនាប៉ុណ្ណាក៏សុកចិត្តខំមាត់សកត់ចិត្តអាខ្លួនឯងក្រឥឡូវស្រីបុកមកច្រើនទៀតតែដឹងថាខ្ញុំខែហ្នឹងលេងភ្លេងការបានលុយហើយមួយយ៉ាងវាចិត្តចូលឆ្នាំទៀតអាឡូបងសុំ10000អាឡូបង20000 no no បញ្ហាអត់បញ្ហាសบายចិត្តរឿងលាក់ប្រពន្ធបានចិត្តល្អអើយមិនដឹងធ្វើម៉េចបានផឹកឲ្យច្រើនគេ1លីត្រស្វឹង2លីត្រស្វឹងផឹកមិនបានគេហ្មង កំពូលអ្នកផឹកជំរើសជាតិបានមកដល់ហើយ អើយលោកអើយលោកបានជួបហើយបានជួបហើយជួបផ្ទាល់ហើយលោកជួបផ្ទាល់ហើយអើយសុំថតមួយសុំថតជាមួយមួយអឺកំពុង ផឹក តែ ដូច ផឹក ពួកឯងនេះផឹកមកជីវិតមិនបានពៀនផង អើយធ្លាប់តែឃើញក្នុងទូរទស្សន៍ធ្លាប់តែឃើញក្នុងអ៊ីនធឺណិតឥឡូវបានឃើញផ្ទាល់ហើយបង តែចង់ថតថត សុំថតជាមួយមកបងមកបង ថតហើយតើអញនៅរស់ អូយអាពលនេះលន់ដូចអានេះជុំខ្ញុំបើកសម្លេងសិនបង មែនមើលថតអញមើលឃើញតែលោក អីលន់នេះកោពោះចឹង សួរក្រាក់ដូចផ្ទះបាញ់ណា បងអើយខ្ញុំមិនដែលបានឃើញទេលោកជួបផ្ទាល់ឃើញផ្ទាល់បានដឹងថាបងពិតជាអ្នកផឹកបានពានរង្វាន់ប្រចាំពិភពលោកមែនបងណា បុរសទី1ដែលផឹកបានពៀនអូន បាទ ហើយពៀននេះឲ្យដោយផ្ទាល់ដៃពីប្រធានគ្រប់គ្រងមេនទូទាំងប្រទេស អូប្រធានគ្រប់គ្រងមែនបងណែបងបងសុំសួរបន្តិចចុះមកសុំសួរបងបន្តិចថាណាបងផឹកយ៉ាងម៉េចបានបានពៀនបងជួយជួយប្រាប់ប្អូនផងមើលបង រឿងនឹងវិវ័យឆ្ងាយណាស់អូនហើយ អូ ហើយមើលមុខបងតើកំប៉ះ ស្អាតណាស់បងស្អាតណាស់បងអើយអានេះមើលទៅដូចកោតចឹង ផឹ ប ក ង កែប្រាប់ឯងទី1តម្រុំអញបានពៀននេះ បាទ យើងត្រូវចេះផឹក បាទ ហើយផឹកធម្មតាមិនមែនចេះផឹកផឹកទេណា បាទ មុននឹងយើងផឹកយើងត្រូវហាមាត់អឺលេ បាទឲ្យធំ ហាមាត់ហ្នឹងហើយផឹកហ្នឹងទាល់តែមានស្រា ស្រាទៀត បានផឹកកើត ហើយបើត្រឹមឡាប់យាយអីផឹកអត់បានទេបងហ៎ សេរី អូ ទីផ្សារសេរី ទីផ្សារសេរីហ្មងហ៎ ផឹកអញបានពីនេះមកមូលហេតុគឺមាន3យ៉ាង បាទ ទី1ផឹកស្វឹងមិនបើកបរ បាទ ដេកកន្លែងដេកស្អាតល្អណាស់ អូអូអូ ហើយផឹកហើយបើកបររស់ឲ្យបានយូរទេ អូ ស្រុកភូមិអញអញអត់ចូលចិត្តសោះអាផឹកស្វឹងតិចទៀតគេប្រើរត់ទិញស្រាទៅដើមរត់ទៅទៅផុតអាច្រកមុខផ្ទះប្រោកទៅមើលនោះតាក់ដើមកាសា អូអាហ្នឹងអត់បានពៀនទេបង អត់បានយូរទេ អត់បានពៀនទេ ទី1ផឹកស្វឹងគ្មានការបើកបរ បាទ ទី2 បាទ ផឹកស្វឹងគ្មានអំពើហិង្សាក្នុងគ្រួសារ អូ រងថ្ងៃអញឲ្យមានដៅប៉ះពាល់បងប្អូនណាអត់មានវាយប្រពន្ធកូនណាទេព្រោះអញនៅកំឡោះ ខ្ញុំចឹងដែរណាបងខ្ញុំផឹកស្វឹងខ្ញុំមិនដែលវាយប្រពន្ធទេបងអត់ដែលវាយម្ដាយសុទ្ធ អត់ដែលប៉ះប្រពន្ធម្ដាយកូនអញអត់ដែលប៉ះម្ដាយគឺថាអញស្អាតបងអញនៅកំឡោះ ហ្នឹង យល់ទេ បងអញនៅកំឡោះខ្ញុំមានប្រពន្ធ មានប្រពន្ធកុំប្រើអំពើហិង្សាក្នុងគ្រួសារ ខ្ញុំមិនដែលវាយប្រពន្ធខ្ញុំម្ដាយទេខ្ញុំធាក់តែជើងហ្នឹង អើធាក់ជើងធាក់ទៅកុំវាយគ្នាទី3 ទី3 ផឹកស្វឹងមិនសេពគប់គ្រឿងញៀន បាទសែបសន្តិវៈ អាគ្រឿងញៀនហ្នឹង សែបហ្នឹងសែបសន្តិវៈហ្នឹងមែន ខ្សែខ្សែហ្នឹងប៉ូលីសហ្នឹង អូខ្ញុំបានខ្ញុំអត់ដឹងបងជួយប្រាប់តិចតិច ហ្នឹងហ្នឹងអានេះអញស្វាងណា ហ្នឹង បើសិនអញស្វឹងអញនិយាយហោហាយជាងហ្នឹងទៀត បងដាក់តិចអីដាក់តិចអី យកមក នេះអានេះវាដោយកាកថ្មិញខ្ញុំខ្លះដែរហ្នឹងបងឯងផឹកទៅមានជាតិហ្មងវាដោយតិចតិចទេ ហើយផឹកឯងចេះផឹកផឹកទៅផឹកអត់ដឹងអត់បានពៀនទេមុនផឹកឲ្យឃើញកដងកពុតផ្លុំ អូអូអាហ្នឹងថ្នាំចូលពេញកដងហ្នឹង យើងមិនសំខាន់ថាផឹកម្នាក់ឯងទេ បាទអា ផឹកមានគ្នាច្រើនអញ្ចឹងយើងមុននឹងលើកអកផឹកយើងធ្វើចេះវិញ អូអូអាហ្នឹងបានប្រយោជន៍ពីរបានប្រយោជន៍ពីរបានថ្លើមមកបានសួរថង អាផិតរួមមិត្ត ហ្នឹងរួមមិត្ត ផឹករួមមិត្តផឹកវិលជុំអញ្ចឹងវាចូលគ្នាហ្មង បាទ ហើយជួបអញ ណាណាទេមកទេអាពុនខ្ញុំហ្មង ឡូខ្ញុំកំពុះអ្នកផឹកហ៎ អឺពុនខ្ញុំទេមក ណាអូវានិយាយថាអញអត់ស្គាល់អាណាទេ ណាបងថាអូនបងថាបងកំពុងនិយាយជាមួយគាត់ហ្នឹងគាត់អ្នកជើងខ្លាំងផឹកហើយហ្នឹងហ្នឹងអូនឯងធ្លាប់ឃើញហ្នឹងបាត់យូរណាស់ ពូអូនពូពូថាទទួលបានពានរង្វាន់អ្នកផឹកប្រចាំពិភពលោកនៅឋានប្រជុំនេះនេះ ហ្នឹង វាថាស្គាល់ងាប់ណាទេ បាត់យូរណាស់ហើយណាបាត់ឲ្យលុតឈឹងហើយណា ឥឡូវឯងផឹកឲ្យមានហូបខ្លែមិននិយាយទេ ខ្ញុំមានបងខ្ញុំមាន យកមក មានចពី អូពូយកឯងផឹកខ្លែមកព្រាចឹង យកចពីមកបើគេមានសាច់ខ្លែយើងឈ្នះហើយអូបងជួយបង្រៀនបងអូនផឹកបងសាច់ខ្លែមក មើលមកស្អីបងពិបាកចិត្តចង់ងាប់ហើយមើលមក មកជួលទៅផឹក ជួលទៅផឹកស្អីពិបាកចិត្តរឿងប្តីខ្ញុំឃើញរូបរាងខ្ញុំឲ្យស្អាតចង់ងាប់ហើយបានប្តីមកស្ទក់សុក យកមិន មួយថ្ងៃមួយថ្ងៃចេះជួយធ្វើការងារអី និយាយយកមិនថាអញឡាលហួនណា ណាលហួនស្អីតាំងពីយកឯងមកគ្មានស្រួលចិត្តត្រង់ណាទេ យកមិនធ្ងោលហឺថាអត់ស្រួល ស្រួលហឺស្អីឯងនិយាយស្អីហាទៅបីនិយាយមើលហា អង របៀបចាញ់មកមិនសូវពោះប៉ោងដូចពីងមើលរូបរាងខ្ញុំមើលបងប្អូនណាឲ្យស្អាតណាស់មិនគួរណាបានប្តីយកមកវេទនាគ្រាំគ្រាចិត្តចឹងទេមែនទេបង អញដឹងទេ មិនដឹងទេអាម៉េច អី ហើយបងឯងមើលរូបរាងខ្ញុំទេ អញមើលស្អាតហើយ វាអត់មានស៊ីជាមួយប្តីមិនតិចបង អត់ស៊ីទេមើលអត់ដឹងអីទាំងអស់តើស្រាតបានពូមើលដឹងក្មួយ ហ្នឹង អេអេបងឯងនិយាយស្រាតមិន អើមកពូមើលដឹងពូមិនមែនជាមនុស្សធម្មតាទេណា ស្អីគេ មកពៀន អូហ្នឹងទុកដាក់ឆ្អឹងបងឯងហ៎ ហេណូ អត់ចោលពេកទៅដុតទៅដាក់ឆ្អឹងហ្នឹងហ្នឹង អេ ពៀនណាពៀន ងាប់ដល់ ពៀន គូ ពៀន ក អីគេពូ ហ៎ ពៀនស្អីពៀនស្អី ពៀន ពៀនអ្នកដែលពូកែបំផុតខាងមើលជោគចតារិស័យ អូហាហូបចុកពូហើយ អូហ្នឹងលោកគ្រូហ្នឹង កែវដាក់ដបផឹក ហីសាក់ណែ អូខ្លាំងណាស់ យើងបានទៅជួបហើយប្រទេសរកអស់ប្រទេស អត់ទេ ច្រើនផ្ទះ ចង់ប្រាប់ថាឥឡូវបានពៀនទេទៀតទៀតបានចាញ់ទៅបានបានកោតពូណា អូតែគ្រូអីចេះផឹកចឹងគ្រូគេអង្គុយមកកន្លែងតាំងសមាធិបង្ខោលោកគ្រូខ្ញុំអត់ដឹង ណាណាណាថាអញផឹកមើលមុខមកអញថាអញផឹក មើលមុខមើលមិនផឹកណា ចង់នេះ គ្រូហ្នឹងចុះ អើយ មកផែអីគ្រូឯងមុខដូចឆ្កែចឹង ណែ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 នេះសាក់សាក់នឹងខ្លួននេះគ្រាន់តែសាក់ដបសាក់កែវឯណាបើនឹងក្បាលនេះមិនបែងកែវមិនបែងដបហ្មង អូហ្នឹងលោកគ្រូមែនបើអត់កុហកខ្ញុំទេខ្ញុំមកនេះយើងមកនឹងចង់ទូ ណែមនាងកុំទួយមកខាងពេកនេះ ចេះចេះចុះសួរហ្មងបើថាគ្រូសួរហ្មងលើកជង្គសួរ អត់ជឿ ហ្មង ជឿនៅជឿនៅ ជឿហើយជឿ ចង់ចង់ឲ្យគ្រូសាក់ខោមើលសាក់ក្នុងទៀតទេ អាសាក់ឡៃណា សាក់ក្នុងច្រើនទៀតណា អូបងឯង ជឿ ខ្ញុំ គ្រូជឿអី បងខ្ញុំធ្លាប់ឃើញតែគេសាក់ដៃសាក់ជើងកន្លែងហ្នឹងខ្ញុំដែរឃើញស្រាប់ខ្ញុំមើលដែរ សាក់សផ្កាសរាយសផ្កាសរា បង យ សាក់រូបអីគេ ចេះ ដៃណូស័រ ដៃណូស័រមុខម៉េច មុខដូច ដូចណាគេ មុខដូចណាគេហ่ะមុខដូចអាប៊ុំចឹង អើដូចឯងវាសមហី ខកខកអាច លោកគ្រូ ហី ហេត្រឡន់ឡន់ចឹង ចេះ ឯងណាលុយ ចេះ លុយ ហ៎ លុយដាក់លើមើលលោកគ្រូ មានយកមកណា អញទូ ពាក់ ស័ព្ទ សិតឲ្យឲ្យតាសាកសិតកុំភ័យអីសោះរឿងលុយ ណែមើលធ្លុះឲ្យមើលធ្លុះ ខ្ញុំមើលមិន គ្រូ យល់ ប្រកាសហ្មង ហី ចេះខ្ញុំពីអ្នកប្រពន្ធខ្ញុំហ្នឹងក្រនោះក្ររកអីក៏ក្ររកអីក្រប៉ះខុសប៉ះខុសលូកអាលៀកលូកអាលៀកហ្មង ចាញ់មកមិញខ្ញុំ ឯលូកអាលៀកលូកអាលៀកលូកស្អីគេ លូក ទៅថាប៉ះ អើលូកភ្លើងលូកអីអាណាក៏លូកអាលៀកដែរហា លោកគ្រូរកស៊ីអីក៏ខាត់រកស៊ីក៏បាំងបងខាត់អត់មានចំណេញស្អីក្រលហាមគ្មានស្អីទេរាល់ថ្ងៃហ្នឹងចង់មានមាសមានពាក់ចង់ល្អដូចគេ ឲ្យ នេះឯង ដៃមក គ្រូ ឲ្យដៃមក ឲ្យដៃអូ ថៃលោកគ្រូបេះដូងលោតញាប់ម៉េះអូអូមើលលោតអីលោតម្លឹងម្លឹងលោកអើយអឺណែកើតាគូតខ្ញុំទៀតលោតពេក ហើបហើប រងឯងនៅគ្នាប្រហែលអ្នក 4គូ4ម៉ែ 2អ្នកទៀតផងម៉ែមែនទេ បាទបាទអូឆុតឆុតម្លេះ ម៉ែឲ្យគាត់ម៉ែឲ្យគាត់ រលាយហើយរលាយហើយពួកឯង អូម៉ែបានរលាយលោកគ្រូ 2អ្នកនឹងហើយដែលជាពុកម្ដាយនឹងដែលនាំបំពល់បរិយាកាសនាំឲ្យក្រគ្រូសាណា ឃើញឯងឯងសម្រាប់ថាម៉ែឲ្យឯងហ្នឹងគ្មានចំណេញត្រង់ណាទេឲ្យខ្ញុំតែបាក់ឲ្យខ្ញុំតែវេទនាហើយឯងឃើញម៉ែឲ្យឯងគ្មានចំណេញត្រង់ណាទេលោកអើយអូលោកគ្រូសុំទោសខ្ញុំមិនបានមើល ហើយគាត់គាត់អាមិនបានជាមានម៉ែមានឪនៅផ្ទះជាមួយអាលាយអាលុត ហើយប៉ុណ្ណេះទៀតប៉ុណ្ណេះទៀតពេលដេកពេលដេកគាត់មានបាត់ភ្នែកហី បាត់បាត់បាត់ឆឹង ពេលដេកលក់ បាទបាត់ភ្នែកចិត្តឆឹង ហ្នឹងអាងឹតថឹងចង្រៃជូជាតិ ហើយហើយចេះទេលោកគ្រូមិនត្រឹមអាបាត់ភ្នែកទេម៉ែឲ្យគាត់ហ្នឹងយប់ឡើងដេកធ្ងោទៀត ធ្ងោធ្ងោពេលដេកនៅគ្នាពីរអ្នកធ្ងោមែនទេ ធ្ងោ នឹងហើយធ្ងោហើយចង្រៃ ធ្ងោទាំងឪគាត់ធ្ងោទាំងម៉ែ ហើយពេលធ្ងោធ្ងោមិន ធ្ងោមិនធម្មតាដូចគេធ្ងោឡើងអង្គើទេហ่ะ ធ្ងោមិនទៅ ធ្ងោអើអើចឹង អូហើយទេគាត់គាត់គាត់តែវាធ្ងោទៀតអញចង់ស្រួលហើយមិនឃើញទេ ឃើញទេ ម៉ែគាត់ម៉ែគាត់ឪគាត់ធ្ងោខ្លាំងម៉ែគាត់ធ្ងោថ្នមថ្នម ពេលនិយាយតានឹងដេកពោះចឹងពោះចឹងមែនទេ បាទបាទពុំពុតតឹងពើផតផតបាទ ផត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  ចឹងគ្រូចឹងចឹងមកបាទ ចឹងមកចឹង ហ្នឹងហើយរលាយហើយរលាយហើយ ចឹងធ្វើមិនទៅលោកគ្រូ អញប្រាប់មួយទៀតពេលពេលយប់មិនលឺសូរសំឡេងឪអូនឯងហល់មកទេហីហល់ហល់ចេះហល់ចេះចឹងឯងមែនចឹង ហ្នឹងគាត់តាំងច្រមុះគាត់តាំងច្រមុះ ហ្នឹងចង្រៃចឹង តាំងច្រមុះ ចឹង ហើយគាត់តាំងច្រមុះដល់តាហាចឹង គាត់ថប់ដង្ហើមគាត់ថាថប់ដង្ហើម ពេលយប់ឡើង បាទ ស្ដីស្ដាប់គាត់មានលឺសំឡេងចម្លែកទេ សំឡេងអីគេគ្រូ លឺលឺលឺ សំឡេងគឺលឺដូចនេះផ្លាប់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  អេអាហ្នឹងអត់ដែរលឺទេ បាត់បាត់បាក់លឺសូផ្លាប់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  អូលឺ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  ហ្នឹងហ៎ គាត់ដើរទៅឈឺនោម អូនឯងរកស៊ី9ជីវិតទៀតមិនមានផង ឥឡូវគួរធ្វើម៉េចលោកគ្រូឲ្យមានបានឲ្យឲ្យរកស៊ីបានដូចគេ មួយទៀត ម៉េច មិនលឺសូរតំណាប់ក្រែហ៎ តំណាប់ក្រែម៉េចខ្ញុំតែលឺបង អាហ្នឹង ណែណែណា ចង្រៃ តែលឺ មែនគ្រូអើយចឹងមែន លោកគ្រូអត់លឺទេ ចំពុកម៉ែខ្ញុំនឹងហ្មងហ្នឹង ណែឯងចេះតែនិយាយអត់មានលឺង៉ែតង៉ែតទេព្រោះអីម៉ែឲ្យយើងដេកនឹងកទេលតើ អូអត់លឺបើលឺលឺតំណាប់ខេយើងហ្នឹង ខ្ញុំមិនចង់និយាយទេគាត់ថាបើចង់ចង់មានចង់បាន បាទ ត្រូវជំលះពួកគាត់ចេញឲ្យឆ្ងាយ ធ្វើម៉េចទៅលោកគ្រូ ធ្វើម៉េចធ្វើទៅឲ្យទៅឆ្ងាយ ទៅឆ្ងាយទៅដល់ម៉ាន សំខាន់ឲ្យគាត់ចេញឆ្ងាយពីគ្រួសាររបស់លោកនិងលោកនិងរ៉ូស៊ីមានកុំតកើងគាត់ចេញតែ3ថ្ងៃមាសរត់ចូលផ្ទះផ្លុក ម៉ាន មែនកអី មែនតើ អូយូរណាស់លោកគ្រូអត់ប្រាប់ខ្ញុំទេតែខ្ញុំធ្វើតាមលោកគ្រូងាប់ហើយ ណាលុយ ហើយយកគាត់ទៅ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 ដាក់នៅកន្លែងឆ្ងាយមិនបាច់ឲ្យមកផ្ទះវិញទេចឹង ទៅដល់ស្រុកគេផ្ទះផ្ទះមកនៅណាណា ផ្ទះខ្ញុំនៅណាផ្ទះខ្ញុំនៅពងស្ពឺ ដល់ពងស្ពឺហ៎ ចា យកទៅប្លែកឲ្យដល់លិចស្ពឺតិចទៅ ហាទៅទៅប្លែកទៅគាត់មិនបកមកវិញ ទៅអរគុណចាំចាំវេលុយតាមវិញ មានបានចាំខ្ញុំមកជួបលោកគ្រូម្ដងទៀត បាទណាគាត់ទំនឹកទាយវេតាមធនាគារទេអា ចាំខ្ញុំមានបានខ្ញុំមកជួបម្ដងទៀត ហើយកាលបានផឹកបានផឹកស្រែសោះ អេអីមិនលុយកាក់វេតាមវិញ ចាវេតាម អីឲ្យវេតាមអុកណកមក មានណាចាំខ្ញុំមកជួបលោកគ្រូម្ដងទៀត ឯងម៉ែឪគេងាប់ឲ្យរឿងឯង អញថាបានស្រាប់ផឹកអា ស្រាប់ណាមានឲ្យណាគេអត់ច្រាបដែរហ្នឹង ទៅគេឲ្យកំពុះដល់ផឹក តា អូអញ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 ទៅនៅវត្តតាអញចិត្តចុចឆ្នាំទៅនៅវត្តហើយអញ ទៅទៅឯងតោះ ឲ្យឯងបោសឲ្យមកបោសអីអត់មានសម្រាមមកតងផងហ្នឹង អើយតាឲ្យដើរលឿនណាមើលជួយគ្រាខ្ញុំតិចខ្ញុំឈឺជើងណាណា ចុះសិលមិញលឿនម្លេះចុះ អើយ សារត់តាមលមក ឈឺមែនណាតា ជីកអញមក អើតាឯងលាករួចណា ជីកអញមក អឺ អូអូយចៃគេលាកស្មានេះអូអត់កើតទេដើមឯង អឺធំណាស់ឯងនោះអញដល់ប៉ុណ្ណឹងអញមិនដឹងឯងធំមែន អត់ទេស្វិតអស់ហើយតាតា អញខានអញខានយូរអញប៉ាប៉ុណ្ណឹងអញដូចនឹកភ្នោកវិញហ្មងមែន ណែខ្ញុំឃ្លានឆ្នាំចុក2 3ថ្ងៃមិនសុំតាឯងតិចមើលសុំមកចុកមើល ឆ្នាំណាឆ្នាំអញគួរអស់ អើយតានេះវៃអាដេញឃ្លានហើយ និយាយឯងនៅអើ អស់ដែរណាតា អស់ហើយក្មេងបោចហ្នឹង វារុះហ្មងអត់នេះនេះវាជ្រុះហ្មង អត់ទេក្មេងបោចតែខំតនុយប៉ុណ្ណឹងនៅអត់ក្មេង អើយតាតបតកេះឈឺណាស់អើយអើតបតិចមកតាតបទៀតតបតប តបនឹកឃើញទៀតហ៎ អីឲ្យតបចកេះនឹកឃើញស្អី នឹកឃើញកាលកូនតបឲ្យខ្ញុំ អាអាតបមើលតាតបតិចទៅតិចទៅតា តបលើ ឲ្យតប អញហើយអត់ស្គាល់ចាស់ឡើយហើយ អេតបអើយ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 ស្រួលអើយអើយ ហេកុំនាំអាតអញណានៅសុខនាំអាតអញគឺអញនឹកឃើញក្មេងហ្មង តាទរុនរងគាត់ណាធ្ងោតចឹងក៏នឹកឃើញ អើយអង្គុយម្ដងម្ដងវេទនាណា មកតាមខ្ញុំជួយច្បាច់ជើងច្បាច់ដៃឲ្យ អើកុំណាកុំណាអេកុំអត់ទេអញថានេះណាលឹបនឹងស្គរនឹងឡើយហើយ ជួយដកជើងណែតា អឺដកជើងនឹកឃើញទៀត អឺអីទៅលើកជើងចឹងអញនឹកឃើញទៀតណាបាញ់លើកទេអើយកូនវេទនាវាព្រមយកបាយយកទឹកឯងស៊ីហ៎ ខ្ញុំក៏ឃ្លានដែរតា ខ្ញុំឃ្លានវាមិនសំខាន់សំខាន់ហេវហ្មង អៅអើយអើយអៅអើយអានជិះងាប់អី អាហ្នឹងអាហ្នឹងដឹងដល់ប៊ូហ្មង អាយ៉ាម៉ែអើយអើយម៉ែ នេះបាយចិត្តហ្នឹងនេះ មួយម៉ែ ជិះចិត្ត នាងកូនណា ចា មានផ្ញើថ្នាំចុកម៉ែមកចុកឯង មានថ្នាំឯណាខ្ញុំអត់មានទេម៉ែខ្ញុំចំណាស់ហ្នឹងខ្ញុំមានថ្នាំណាខ្ញុំ ម៉ែជូរមាត់ហ៎កូន ហើយយើងម៉ែឪឯងចឹង ម៉ែឯងមិនទៅទិញ ហើយខែប៉ុនខែទៀនធ្វើប៉ុនខ្លះតាម៉ែឪឯងសោះ ឪឲ្យឪ នេះ ឪគេចំណាស់ចំណាស់ឪឯងចំណាស់ម៉ែឯងគេទៅរែកដីរែកអីចាប់កូនឯងអត់ នាងអានាងអា ណា កូនឯងលើកវាចមកចំហៀងហ៎កូន លើកលើកតបប៉ែលហើយខ្ញុំប្រាប់ហ៎ម៉ែឪឯងនឹងធ្វើខ្ញុំវេទនាខ្ញុំប្រាប់ឥឡូវស្រេស្រង់ម៉ែឲ្យចាញ់ គេតាអញដែរបានអញដែរបានធ្វើទេណា ឪឯងណាមិនប្រើខ្ញុំមិនធម្មតាខ្ញុំប្រាប់ឲ្យខ្ញុំជូនទំនោររាល់ថ្ងៃមិនណាទៅខ្លួនឯងណា ខ្ញុំលឺសលេងមួយរៀងខ្លាចឯង យាយមិនឪឯងមែនណាឲ្យខ្ញុំជូនឪឯងទំនោររាល់ថ្ងៃតែទៅខ្លួនឯងម៉ែក៏ចឹងដែរទាឲ្យរាល់ថ្ងៃធ្វើបានខ្ញុំខ្ញុំមិនដែលបានស្អាតបានល្អដូចប្រពន្ធគេឯងការឲ្យមនុស្សតែជាមួយឪឯងនោះវេទនាគាត់គ្រាចិត្តណាវេទនាចង់ប្តីតែព្រាយម្ដង ចប់បំ ឥឡូវអញសុំទោសជូនអញទៅនោមទៀតមក ឃើញទេនិយាយភ្លាមជូនភ្លាម អញ្ចឹងយកឆ្នាំងអញនោមដាក់មក ណែមីនាងអញក្តៅស្អុះយកកម្មាឲ្យម៉ែមួយទឹកតិច ហើយចាំកម្មាម៉ែហ្នឹងមិនយក អូអើអញភ្លេច ចេះឪម៉ែចំណាស់ចំណាស់ហ្នឹងគួរទៅរៀនធွာរៀនអាឥឡូវខ្ញុំល្បីដល់នោះ ណា នៅជ្រោះមុជច្រឡឹង ល្បីអីកូន អីទៅរៀនធွာស្អី អូសក់អ្នកសិចាំងបាំងបត់ទៅពីធွာអាអស់ ម៉ែអើហើយកន្លែងហ្នឹងណាធានាថាឪឪឯងទៅម៉ែឯងទៅធានាថាលែងបានមកវិញហ្មង ជួយជួយលើកម៉ែកូន ជួយអានឹងអីគេជ្រោះច្រឡឹង ជួយលើកម៉ែកូនជួយលើកម៉ែ ក្មេងជាងវ័យភ្នែកក៏ភ្លឺសក់ក៏ខ្មៅ រៀនធွာឆាប់ចាំមានសក់ដុកទ័រទៅរៀន កំងមានទឹកធ្លាក់មកខ្បែកខ្បែកខ្បែកមកហ្មងណា មែនណា ចា តើចឹងតើចឹងឯងទៅទៅដើរលេងម្ដង អឺមែនឯង ជីវិតអត់ដែលមិនអត់ដើរលេងគេផង ច្រឡះខួរក្បាលមកម៉ែឪ ម៉ែចូលឆ្នាំចូលខែ បាទបាទបាទ មកឪវាចបាយណាទៅចបាយឯង កូននឹកឃើញនាំ អត់ទៅដល់យើងភ្លុចទៅហ្មង ឪម៉ែឪឯងទៅលេងបានមកវិញណាប្រហើយ ទៅប្រាប់គាត់ទៅអី ឯងតែយកមកវិញវាយឲ្យងាប់ទៀតហ្មង តែតែតែច្រានទៅចុះគ្មានបានមកវិញទេមកដល់មានទេ មែនព្រាយដើមអំពើណា ខា អស់ជង្គង់អាលីងអើយ ហើយវាអត់មើលទេអី អញឃើញភ្លឺភ្លឺបានតែគេដាក់ស្មើហ៎ អញចុះពីណាគេទៅប៉ិនទេប៉ិនមកធ្វើចេះអញមកវល់វល់មកពងលេខកំ pl ែងទេញាទេញាទេអញខឹងណាស់អញចូលចិត្តទេឡូអូន ចេះហា អឺជាប់វល់តិចបានហេ ខ្លាតាទៅនិយាយជាមួយខ្លាគ្នាឯងវាស្ដាប់អត់បានទៅនិយាយមួយឆ្កែឆ្កែស្ដាប់បាន អើបើមុខឯងគូជារឿងឆ្កែអញចឹងដែរអញនិយាយមួយខ្លាស្ដាប់បានទេបើព្រាយសិស្សគ្នាអញស្ដាប់បានមួយម៉ាត់ចាព្រីព្រុសព្រីព្រុសអញស្ដាប់ ឯងបើសិនតែគេចាប់បានគេធ្វើស៊ីបើអត់កោសទេដិតតារោមឆេះបោចស៊ីតម្រង ចឹងបាទជីជីសោះសុំបែកអញហ្នឹង ខំអីអើយកម្លាំងដល់សត្វ គេអញចាប់តាំងពីជីជីបែកអញ បានស៊ីអញគេស៊ីសិតខ្លាស៊ីសិតតែអីប្រើសិតអីឯងនៅមួយលុកតាស៊ីតែចេកវាមិនដែរខ្លាណាស៊ីចេកទេ អញអញក៏មិនអត់ធ្វើខ្លាតែជីជីសុំបែកតាអញសុំបែកតាសុំបែកអញតាថាក្អួតឈាមក្រៀមស្រួតសៃអារាដោយកណ្ណថាចិត្តមិនត្រង់មានថ្មីចោលចាក់កលាបោះបង មានថ្ងៃណាដិត អញសូត្រទាន់ចប់ហ៎អី ថ្ងៃណាដិតខ្ទមអ្នកតាចោល ថ្ងៃហ្នឹងហ៎ថ្ងៃហ្នឹង ដិតខ្ទមអ្នកតាចោលអ្នកតាអត់កំណត់តាអ្នកតា អញប្រុងស៊ីទៅអ្នកតា ពួកពួកអាមុក កុំឆាត់ទៅមក ជាមានអែម យ៉ាយ៉ាយ៉ានិយាយដើមអ្នកតាយ៉ា និយាយដើមអ្នកតាហ្នឹងកាច់បំបាក់កឡើយឯង យើងទៅឲ្យដឹងថាយើងជាសត្វកាន់សិលយល់អត់ដឹងអីឲ្យដឹងថាយើងកាន់សិលជួយសង្គ្រោះមនុស្សណាដែលធ្វើអំពើល្អ កាន់សិលកាន់ហើយតែសំខាន់រឿងហេវនេះបានអីស៊ីនេះ អីហេវ ឥឡូវចេះកាន់សិលកាន់ឥឡូវចង់ច្រៀងប៉ុណ្ណឹងគ្នាមួយតាស្លេក ញ៉េបាត់អីណោះ អញមកធ្វើអ្នកតានឹងរសាយអត់ បាត់អី អញប្រឡងអញប្រឡងចម្រៀងធ្លាក់តាមកធ្វើអ្នកតា ឥឡូវច្រៀងចង់ស្ដាប់សលេង ហេចង់ស្ដាប់អ្នកតាស្លេកអីច្រៀងមុន ណា អ្នកតាស្លេកច្រៀងមុន ណាល្បីថាតែស្លេកឯងច្រៀងនោះអឺច្រៀងនោះឲ្យស្ដាប់ អេចង់ឲ្យអ្នកតាស្លេកច្រៀងមុន អញអត់ចេះច្រៀងទេ អូនេះកែវាសនាសុំចាញ់អូ អាច្រៀងឲ្យស្ដាប់ទៅ ទៅមកប៉ះគូតគេងីឃ្លុះ កញ្ញល់ តា ចង់ដាក់ចម្រៀងមកបត់បត់នេះគឺជាបត់សង្គមចាស់ វាថានាំនាំខ្ញុំមកស អូន បាយ វាដឹងទៅណាវា ដល់រវា ចាំអើយ ជួយអាចបងហេហេ អើយខ្លា អីអញខកว่าយ៉ាហ៎ណ៎ស្ងៀមហ៎ ញ៉ៃថៃ អញ អញវាយលើ ហើយគេមាន មកមកមកតានិយាយមកពីណា និយាយទៅណាណា ហ៎ តានឹងនិយាយទៅណា ហើយនឹងពួកស្អីគេហ្នឹង អាអ្នកតាអ្នកតា ហុយអ្នកតាងើបឈរបានអូនហើយ ហេអូអញច្រឡំ ហុយអូនហើយអ្នកតាងើបឈរនិយាយកើត ខ្ញុំខ្លាតាតាខ្លាតា ណ៎ឈៀម ខ្លាអញ្ចឹងហ៎ តែចេះខ្មាស់គេចំណាស់នឹងនិយាយសើអូន ណែណែណែបងណែមកសួរតិចមក ណែលោកតាមែនទេ អាអូនវាថានាំមកដើរលេងនៅជ្រោះច្រឡឹងណា ជ្រោះស្អី ថាមានស្អីស៊ីច្រើនឥឡូវឃើញអីបាត់វាអត់អីអារម្មណ៍វាឃើញ ហុយម៉េច នៅមិនវិញពីរថ្ងៃឥឡូវហេវហេវរងងាប់ហ្មង ខ្ញុំមើលឃើញអស់ហើយខ្ញុំប្រមាលមើលសពទាំងអស់ មើលឃើញនេះគេប្រាប់ពីក្រោយមកហ្នឹង ខ្ញុំគេប្រាប់អញតាំងឈួប្រយ័ត្ននេះ ចេះប្រមាលទេ ចេះប្រមាលមើលឃើញដឹងទាំងអស់អំពីរឿងរ៉ាវរបស់តានឹងយាយឯងពីរនាក់ ឥឡូវគិត តាមពិតកូនរបស់តានឹងយាយចាញ់បោកគេណាធ្វើបាបតានឹងយាយកូនគេយកតានិយាយឯងមកឲ្យខ្លានឹងស៊ី អត់សំណាងឲ្យខ្លាកាន់សិលខ្លារបស់អ្នកតា ចំខ្លានឹងខ្លារបស់ខ្ញុំ លោកតា ឥឡូវជួយនាំផ្លូវខ្ញុំទៅផ្ទះវិញផងខ្ញុំវិញរងឃើញនេះ មិនបាច់ភ័យទេមិនបាច់ភ័យទេនៅធ្វើអ្នកតាដោយសារអីដឹងអត់ ដោយសារអី ដោយសារវិញនៅនឹងដែររកអត់ឃើញ ណែលោកតាអើយជួយខ្ញុំឲ្យទៅផ្ទះវិញ ជួយលោកតាលោកយាយគាត់ជាមនុស្សល្អ ខ្ញុំល្អណាស់ខ្ញុំ កំណត់កូនលោកតាលោកយាយទាំងពីរហ្នឹងអត់ទេតាមពិតព្រងយកលោកតាលោកយាយមកសម្លាប់ណា មែនល្អឯណា ចាំមកផ្លែត អើយតាអើយតា ចាំមកផ្លែតតាយាយក ូនខ្ញុំដូចមិនដល់ថ្នាក់ហ្នឹងទេ អេដល់ថ្នាក់ហ្នឹង ខ្ញុំដូចអត់ជឿឯកូនខ្ញុំដែលធ្វើបាបខ្ញុំទេ ណានេះអញមានអារម្មណ៍នេះបាទអែលបាទ ណែណែ ហុយ តើហ្នឹង អីគេហ្នឹង អីគេអូនអើយ មាស មាស អូយមាស មាសទៅស្រុកផង អូនេះក៏គេថាមាសប៉ុនដងទុំហ្នឹងនេះ ហ្នឹង ដងអីតា មែនដងហើយថាទុកឆ្លនេះតា ដងទេដងទេ អូយមាសប៉ុនដងទុំម៉ែវាអើយ មើល ដងគេឲ្យខ្ញុំ តាតាមើល តានិយាយបកក្រោយបែរទៅនឹងដល់ផ្ទះហើយណា ត ជួយ តា និយាយណាលោកតាអរគុណហើយ ណែពួកឯង បាទ អញចូលដេកហើយនៅយាមខ្ទមកុំឲ្យក្មេងមកដុតដូចថ្ងៃមុនទៀតណា អេទេខ្ញុំចូល ដុតថ្ងៃមុនអញកុំទៅនៅលើចុងខ្សះខ្លោចក្បាលអញអស់ ចាប់ភាកាច់យើងហ្នឹងមក ហើយស្អីលុយកាលសោះ ឯងម៉ែអញអញខំជ្រាបនេះទៅស្មានតែឆ្លាតអត់ឆ្លាតមកវិញលេងមាសប៉ប៉ិតប៉ិតដងទុំ គាត់ថាកន្លែងនោះសបោមាសច្រើនណាស់ឯង ឥឡូវណាមាស អើយឯងមកងាប់មិនយក ហើយគាត់ថាសតច្រើនអាចចាំយកមក នៅណាទៅ យកមកអើយមាសអូយអូយ អូយខ្លា អូយខ្លាស៊ីហើយ អូយងាប់អីងាប់អីអូយ អូ ណែយើង ស្អីគេហ៎ស្អីគេ ដែលដែល ថាបានបានបាន អីគេនេះឯង ឈប់សិន ឆ្អីវិញលោកយកមាសឲ្យ អូអត់បានយកមាសឲ្យទេ អឺខ្ញុំម៉ែខ្ញុំប្រាប់ច្បាស់ថាសក់ច្រើនណាស់ណា នេះជាកម្មពៀរបស់ចៅឯងទាំងពីរនាក់មិនគួរធ្វើចឹងទេថ្ងៃក្រោយលោកឪពុកអ្នកម្ដាយគឺជាព្រះកន្លោងរបស់យើងហេតុអីបានជាខុសចឹងក្មួយឯងទាំងពីរនាក់យកឪពុកម្ដាយយកបោះបង់ចោលក្នុងព្រៃចឹងខុសហើយធ្វើអញ្ចឹងនេះសំណាងហើយបានចំខ្លាខ្ញុំអ្នកថែរក្សាព្រៃព្រឹកនេះខ្ញុំមិនឲ្យធ្វើបាបណា អូអរគុណលោកតា អ្នកមានគុណណា បាទ ហើយឈប់ធ្វើចឹងណា ឈប់បើថ្ងៃក្រោយ ចិត្តទៀនហើយ បាទដល់ខែមនសនដូវខ្ញុំឈប់ឲ្យម៉ែឪខ្ញុំបាក់ទៀតហើយលោក ខែដល់ល្អលោកតា បាទបាទអរគុណណាស់រឿងកំប្លែងខ្លីសន្មតតែចំដល់កំហុសឆ្គងសូមមេត្តាខាត់តែភ័យទោសផងដែរបាទសូមអរគុណ ចាសសូម